លោកនាយករដ្ឋមន្ត្រីការបរទេសគ្រូបានចុះហើយថាក្រុមត្រៀមអ្នកដែលបានប្រកបការប្រគល់ទៀតបាត់ទេអ្នកដែលបានប្រកបការប្រគល់ត្រឹមនេះហើយបាទលោកភារនេះហើយ